បាទសូមអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនដែលស្រឡាញ់វិស័យកសិកម្មថ្ងៃនេះខ្ញុំសូមចែកចម្លែកជូនអំពីការចិញ្ចឹមខ្យងនៅក្នុងអាងលូស៊ីម៉ង់ពុកម៉ែបងប្អូនឃើញណាអាងនេះគឺមិនក្រោមពី50ទៅ60លូទេដែលយើងរៀបចំជាជួរបាទហើយនៅក្បែរហ្នឹងគឺយើងមានដាំចកស្រាប់ណាពុកម៉ែគាត់ក៏លេឆាច់គឺសត្វចកហើយចកហ្នឹងគឺចំណីរបស់វាតែម្ដងអញ្ចឹងយើងបានប្រមូលខ្យងច្រើនហើយក្នុងអាងខ្លះយើងប្រមូលបាន10គីឡូក្នុងអាលូខ្លះយើងប្រមូល10គីឡូក្នុងលូខ្លះ5គីឡូលូខ្លះ3គីឡូលូខ្លះយើងប្រមូលបាន1គីឡូអញ្ចឹងយើងបានសម្អាតប្រមូលទាំងអស់ដាក់ចូលក្នុងអាងធំនៅខាងនោះណាដើម្បីយើងយកបំពន់មកតង់ទៀតយកសាច់ហ្នឹងគឺនាំចេញឬក៏លក់ជាពូជចានេះយើងចាប់ផ្ដើមដាក់ពូជសាថ្មីហើយមិញគឺខ្ញុំបានឡាយវីដេអូកន្លែងភ្ញាស់ខ្យងហើយឥឡូវគឺយើងឡាយវីដេអូអំពីការចិញ្ចឹមខ្យងក្នុងលូអញ្ចឹងពុកម៉ែឃើញខ្ញុំយកអាចកមកណាពុកម៉ែឃើញនេះក្នុងមួយចកហ្នឹងខ្ញុំយកមកមួយលូនេះគឺខ្ញុំដាក់តាមួយចកទេហើយមួយចកហ្នឹងគឺមានខ្យងប្រហែលជា5ទៅ600កូនខ្យងនេះមកកផ្លោកមកហ្នឹងកផ្លោកធំណានេះវាធ្លាក់អស់ហើយធ្លាក់អស់ហើយអញ្ចឹងដាក់តែប៉ុណ្ណឹងបាទអញ្ចឹងយើងដាក់តែប៉ុណ្្នឹងទេយើងគ្រប់លូទាំងអស់គឺយើងចាប់ផ្ដើមរៀបចំថ្មីហើយយើងដាក់បំពន់កូនខ្ចងតូចតូចសាថ្មីណាហើយពុកម៉ែបងប្អូនអាចមើលវីដេអូនេះឃើញហើយហើយមុននឹងយើងដាក់ខ្ចងយើងបូមទឹកយើងប្រសាទលូឲ្យហើយរយៈពេល1ខែសូមបញ្ជាក់ប្រសាទប្រសាទបាន1ខែបន្តមកទៀតបងប្អូនលាងទឹកអំបិលឲ្យស្អាតជាមួយនឹងលូហ្នឹងលាងទឹកមួយធុងបេត្រូទៅដាក់ទឹកអំបិលអីចឹងទៅយើងលាង2លូ3លូអីចឹងទៅបាទឬក៏យើងលាង3លូចឹងមិនលូយើងច្រើនចឹងយើងលាងទឹកអំបិលហើយយើងចាប់ផ្ដើមសម្អាតវាចេញអស់យើងលាងទឹកធម្មតាហើយយើងត្រាំទឹកទុក3ថ្ងៃទៅមួយអាទិត្យយើងដាក់កូនខ្យងទៅនេះឃើញពូខ្យងយើងយកមកអត់ទេយើងដាក់គ្រប់លូទាំងអស់នេះនេះយកប៉ុណ្្នេះមកនេះហ៎យើងយកប៉ុណ្្នឹងហើយមកអាងយើងដាក់តែមួយលូចឹងទៅណានេះហ៎យើងដាក់តែប៉ុណ្្នឹងគឺបានប្រហែលជា200ខ្យង200កូនខ្យងពេលវាធំឡើងហើយ1គីឡូបាន20ខ្យងហើយយើងគុណបានប៉ុន្មាននៅក្នុងហ្នឹង210គីឡូបានហ៎អញ្ចឹងអាខ្លះវាមាន300កូនចងខ្លះវាមាន400កូនចងអញ្ចឹងបើវានៅតូចយើងអាចចង់ដាក់ឲ្យបានច្រើនក៏បានណាអត់អីទេដល់ពេលធំយើងបំបែកបានអញ្ចឹងយើងដាក់ថែមទៀតមកទេតែប៉ុណ្្នឹងគឺជាការស្រាច់ហ្នឹងណាបងប្អូនអញ្ចឹងនេះគឺជាវីដេអូនៅក្នុងការខែតួមបំពន់កូនខ្យងនៅក្នុងអាងលូស៊ីម៉ង់ណាបងប្អូនឃើញណាហើយឥឡូវយើងមើលលម្អិតទៀតនៅក្នុងលូនេះឃើញវាចាប់ដើមតោងកែមនេះឃើញណាឃើញនៅក្នុងនេះហើយនៅក្នុងនេះយើងដាក់ចោស្លឹកធំស្លឹកទូចទៀតនេះឃើញនេះខ្យងហ៎កូនខ្យងនេះកូនខ្យងហ៎នេះកូនខ្យងហ៎ឃើញនេះបាទអញ្ចឹងខ្ញុំចែកម្លែកជូនពុកម៉ែបងប្អូនឃើញខ្លីៗបន្ថែមណាអំពីរបៀបចិញ្ចឹមខ្យងហើយស្ថានភាពសេដ្ឋកិច្ចបែបនេះពុកម៉ែបងប្អូនពិបាករកម្ហូបខ្ញុំទទួលស្គាល់ខេតខ្លះរកតាទឹកដាក់នៅក្នុងលូអត់ចង់បានខ្ញុំបញ្ជាក់អន្តិពិបាកមែនទេព្រោះខ្ញុំនៅតូចខ្ញុំទៅដងទឹកឆ្ងាយពេលខ្លះខ្ញុំត្រូវរែកពេលខ្លះខ្ញុំដុបកង់ឥឡូវយើងមានម៉ូតូឥឡូវខ្លះយើងដឹកឡានឥឡូវគេមានឡានដឹកអញ្ចឹងយើងប្រើវិធីសាស្ត្រគ្រប់បែបយ៉ាងដើម្បីធ្វើម៉េចឲ្យមានទឹកចិញ្ចឹមណាបងប្អូនហើយតំបន់ខ្លះដែលពិបាកមែនទែនគឺដាក់តែមួយលូឬក៏មួយអាងទៅព្រោះខ្យងនេះចំណាយពេលដូរទឹកក៏យូរដែរអាចចំណាយពេលជុំវិញកន្លះខែមួយខែជុំកាលយើងចិញ្ចឹមតែមួយលូនឹង2ខែមិនយើងដូរទឹកម្ដង2ខែយើងប្រមូលផលអាធំធំបានបាត់យើងយកទៅលក់បានបាត់យើងហូបបានបាត់គេបាទយើងដូរទឹកចឹងខ្យងនឹងស្រួលចំហើយទឹកអត់សូវដូរទេប៉ុន្តែបងប្អូនប្រយ័ត្នរឿងចំណីយើងចេះដាក់ច្រើនវាស្អុយអាចប៉ះពាល់ខ្យងយើងចឹងចំណីសូមដាក់ប្រយ័ត្នមើលខ្យងស៊ីអស់អត់បើស៊ីអស់
អាហ្នឹងយើងដាក់ទៀតទៅប៉ុន្តែបើវាស៊ីមិនអស់ទេគឺយើងយកចេញទៅហើយយើងចំណាំថាអាងហ្នឹងយើងដាក់តែប៉ុណ្្នឹងវាស៊ីក្រាន់ណាអ្នកបងប្អូនឃើញស្វាយទុំជ្រុះហ៎ហើយស្វាយទុំហ្នឹងគឺជាចំណីខ្យងហើយមកទុះចុះតំបន់ខ្លះពិបាកណាពិបាករកស្វាយហូបណាខ្ញុំមកទុះណាអានេះឃើញធ្លាក់អាធ្លាក់ទាំងអស់ហ្នឹងខ្ញុំយកទៅណាយកទៅណានេះតុនវល់វល់នេះមិនមែនខ្ញុំថតវីដេអូឲ្យមើលវាធ្លាក់មែនណាវាធ្លាក់មែននេះហើយខ្ញុំអត់បោះចោលទេហើយនេះទីតាំងផ្ទាល់នៅក្នុងកសិដ្ឋានផ្ទាល់នេះស្វាយណាស្វាយឃើញណាហើយឃើញធ្លាក់យើងប្រមូលមកយកឲ្យខ្ចងស៊ីប៉ុន្តែយើងអត់យើងចង់ដាក់អាហ្នឹងក៏បានដែរប៉ុន្តែយើងបេះស្វាយមួយហ្នឹងយើងបេះឲ្យបាន10អាងអីទៅណាយើងបេះឲ្យបាន10អាងយើងដាក់ឲ្យខ្ចងស៊ីទៅណានេះឃើញស្វាយទុំណានេះកូនចង់ចូលចិត្តស៊ីយើងបេះបាន10អាងហ្នឹងឃើញចំណេញចំណេញអញ្ចឹងខែស្វាយទុំហើយយើងអំប៉ុណាអំប៉ុខ្ញុំថតវីដេអូឲ្យបងប្អូនឃើញហើយឃើញចោលហើយបងប្អូនឃើញចោលដាំទឹកសូលីឆុងនេះដាំតែមួយយប់ហ្នឹង24ម៉ោងបងប្អូនឃើញដាំប្រើទឹកសូលីឆុង24ម៉ោងដុសណែនកោលើគ្នាណាបាទហើយបងប្អូនខ្លះមិនក៏គាត់ថាមិនក៏គាត់ដាំអត់កើតអ្វីក៏ដោយបាត់វិសោធន៍វាបរិញ្ញយើងយើងធ្វើខុសម្ដងយើងស្រាវជ្រាវម្ដងទៀតយើងសួរគេទៀតហេតុអីបានយើងចាំអត់កើតណាយើងដាំអត់កើតចឹងអ្វីវាចេញពីការរៀនឲ្យធ្វើឲ្យស្វែងយល់ខ្លួនឯងស្លាវជ្រាវខ្លួនឯងសួរអ្នកដែលមានបទពិសោធន៍មុនហើយយើងធ្វើឲ្យយើងយល់ណាល្អសម្រាប់អនុវត្តនៅផែនការលើក្រោយខែក្រោយទៀតអរគុណពុកម៉ែបងប្អូនជួបគ្នានៅវីដេអូបន្តទៀតណាបាទអរគុណ